ក្នុងឱកាសដែលបងប្អូនប្រជាប្រកខ្មែរជាពុតបរិស័ទនៅទូតទាំងប្រទេស ដែលគោរពប្រតិបត្តិទំនៀមទម្លាប់ប្រកាន់ខ្ជាប់ប្រពៃណីប្រពុតศาสនាហើយតែតែធ្វើបុណ្យធ្វើទាននៅគ្រប់រដូវកាលនៃពិធីបុណ្យនីមួយៗជារៀងរាល់ឆ្នាំនោះសម្រាប់ឱកាសនៃពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌឆ្នាំ2020នេះថ្នាក់ដឹកនាំមន្ត្រីរាជការនៃกระทรวงបរមានបានអញ្ជើញចូលរួមក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី1នៅវត្តពិផតតរាំងស័យហៅចិនតំដៃខាងជើងសង្កាត់ស្រះចកខណ្ឌដូនពេញរាជធានីភ្នំពេញពិធីបុណ្យកាន់បិណ្ឌវេនទី1បាន ព្រឹត្តិដោយនៅរសៀលថ្ងៃពុធ15កើតខែភក្តដបឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2020ម៉ោង2:00នាទីរសៀលលោកជំទាវទេពរងស៊ីខៀវកញ្ញារិទ្ធប្រធានគិតយុសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រសួងបរិស្ថានតំណាងឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធរួមជាមួយឯកឧត្តមលោកជំទាវជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងបរិស្ថានព្រមទាំងពុតបរិស័ទចំណោះជើងវត្តជិតឆ្ងាយ បានអញ្ជើញចូលរួមសួតមនសមាទិនសិលនិមន្តព្រះសង្ឃចំរើនព្រះបរិបត្តិនិងសម្ដែងធម្មទេសនាតកតងទៅនឹងពិធីបុណ្យកັນបិណ្ឌនិងភ្ជុំបិណ្ឌដែលជាពិធីមួយត្រូវបានពុតបរិស័ទផ្នែកទូទាំងប្រទេសប្រាប់ធ្វើជារៀងរាល់ឆ្នាំក្នុងចំណឿយ៉ាងមុតមមលើទស្សនៈកម្ពស់ធ្វើល្អបល្អធ្វើអក្រក់បានអក្រក់ពិធីបុណ្យកັນបិណ្ឌវេនទី1សម្រាប់ឋានៈនិន្នំមន្ត្រីរាជការក្រសួងបរិមាន មានបន្ទោដោយនៅព្រឹកថ្ងៃប្រហុស100ត្រូវនៅថ្ងៃទី3ខែឆ្នាំដដែលឯកឧត្តមរដ្ឋមន្ត្រីខៀវកัญជិតនៅលោកចំទៀវទេបរាំងស៊ីរួមជាមួយឯកឧត្តមលោកចំទៀវជារដ្ឋអិកានិកា អនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងឋានៈដឹកនាំមន្ត្រីរាជការនៃក្រសួងបរិស្ថានបានធ្វើការប្រកេនជាគូរបបាទនិងវេផតាហាព្រមទាំងនិមន្តប្រសងតាមបាំងស្គលពហុឆ្លងដើម្បីជែកឧទ្ទិសកសលជូនចំពោះញាតិកាទាំង7សន្តានដែលបានចែកឋានទៅកាន់លោកហមុកសូមជួបតែសេចក្តីស្ងប់ក្នុងសុគតិភពជាៀងរហូតពិធីបុណ្យកាន់បិណ្ឌភ្ជុំបិណ្ឌឆ្នាំ2020នេះ ប្រព្រឹត្តទៅចាប់ពីថ្ងៃ100ដល់ថ្ងៃ1400ខែភត្តបុត្រត្រូវនឹងថ្ងៃទី3រហូតដល់ថ្ងៃទី16ខែកញ្ញាឆ្នាំ2020គួររំលឹកដែលថាប៉ុនកាន់បិណ្ឌភ្ជុំបិណ្ឌជាពិធីបុណ្យមួយដែលធំជាងគេនៅក្នុងចំណោមពិធីបុណ្យទាំងអស់ចំពោះអ្នកកាន់ព្រះពុទ្ធសាសនាជារៀងរាល់ឆ្នាំនៅពេលដល់ថ្ងៃខែដែលត្រូវប្រារព្ធពិធីបុណ្យភ្ជុំបិណ្ឌគ្រប់បងប្អូនកូនចៅសាច់ញាតិសំណាក់ទាំងអស់ទោះនៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសឪពុកម្តាយនៅស្រុកកំណើត ដើម្បីរៀបចំមហូបអាហារបាយសម្លចង្ហាន់យកទៅប្រគេនព្រះសង្ឃដែលគង់នៅវត្តអារាមចាប់តាំងពីសម័យបុរាណកាលរហូតមកដល់បច្ចុប្បន្ននេះពិធីបន់ជុំបិណ្ឌតែងតែប្រ rup នៅក្នុងរដូវវស្សាព្រោះនៅក្នុងរដូវនេះពពកប្រែតអាចមានឱកាស ជាច្រើនក្នុងការស្វែងរកចំណីអាហារជាច្រើនដោបផ្សេងៗទាំងអស់នៅក្នុងរដូវបន់ប្រចាំបិនរយៈពេល15ថ្ងៃនេះមានពពុះប្រជាជនសាច់ញាតិទាំង7សណ្ដានព្រមទាំងញាតិទាំងឡាយដែលអត់ឃ្លានអាហារអស់រយៈពេលជាច្រើនខែមកហើយនោះត្រូវបានរុយផត់ពីការឃុំឃាំងអនុញ្ញាតឲ្យមកស្វែងរកសាច់ញាតិនៅតាមវត្តអារាមផ្សេងៗដែលនោមយកចំណីអាហារមកអទឹកកសល់ឲ្យខ្លួន មកយ៉ាងវិញទៀតបើតាមនាយកតតគ្នាថាក្នុងរយៈពេល15ថ្ងៃបពួរប្រតិជនទាំងអស់នោះដាល់ស្វ័យរោគញៀតចំនួន7វត្តនៅតែមិនឃើញនោះបពួរប្រែទាំងអស់នោះនឹងស្រែកយំទន្ទ្រាំជើងព្រោះតែការខកមំណងនិងភាពស្រេកឃ្លានក្រហល់ក្រហាយក្នុងចិត្តជាពិសេសបពួរប្រតិជនទាំងអស់នោះនឹងជេដាក់បណ្ដាសាដល់សាច់ញៀតកូនចៅជាមិនខាន ជាការចូលរួមចំណែកក្នុងការកសាងសមិទ្ធផលនានាក្នុងទីអារ <tro> ាមវត្ត <todic> ពិភពរង្ស៊ីហៅចិនដំដៃខាញ់ជើងឯកឧត្តមខៀវកញ្ញរិតលោកជំទាវទេពរង្ស៊ីរួមជាមួយឯកឧត្តមលោកជំទាវចិត្តធនដឹកនាំមន្ត្រីរាជការក្រសួងព័រមានបានចូលរួមគ្នានៅបានបិនទី1ក៏បានប្រមូលបច្ច័យតាមរយៈទឹកចិត្តសទ្ធាជ្រះថ្លាប្រកេនដល់ប្រជាទីការវត្ត សម្រាប់កសាងសមិទ្ធផលដែលបំរើឲ្យវិស័យប្រពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋបានកាន់តែរីកចម្រើនរុងរឿងជារៀងរហូត